មិត្តភ័ក្តិនិងផលប្រយោជន៍នោះប្រៀបដូចជាប្រេងនិងទឹកអញ្ចឹងនោះប្រៀបដូចជាប្រេងអណ្ដែតនៅលើទឹកជាងនេះក៏អណ្ដែតនៅលើផលប្រយោជន៍បើគ្មានផលមិត្តភាពគ្រាន់តែនិយាយឥតប្រយោជន៍តែអ្វីទៅមកកំណត់ការទំនាក់ទំនងរវាងមនុស្សនិងមនុស្សគឺកម្លាំងពិតគឺកំណត់ការថ្លៃថ្នូរឬថោកទាបរវាងមនុស្សនិងមនុស្សធ្វើយ៉ាងណាមនុស្សនិងមនុស្សគឺអញ្ចឹងនគរនិងនគរក៏អញ្ចឹង